ញ្ញាតគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្រោយភឿនសុភ័ព្ទបានខ្លាយទៅជាម្ចាស់ពានរង្វាន់ Cambodian Idol Junior រដូវកាលទី1ឪពុករបស់ភឿនសុភ័ព្ទបានបង្ហាញអារម្មណ៍មួយថាចាតើឪពុករបស់សុភ័ព្ទនោះគាត់និយាយបែបណាឥឡូវយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាប្រិមត្តទស្សនិកជនទូទាំងប្រទេសប្រកាសជាបានដឹងនឹងស្គាល់ម្ចាស់ពៀន Cambodian Idol Junior រដូវកាលទី1គឺបានទៅលើប្អូនប្រុសភឿនសុភ័ព្ទដែលមកពីខេត្តកំពង់ចាមដោយរាត្រីថ្ងៃទី29ខែធ្នូឆ្នាំ2019គឺជាវគ្គផ្ដាច់ព្រាត់នៃកម្មវិធីដែលបេក្ខភាពដែលនៅសល់គឺមានចំនួនត្រឹមតែ4រូបប៉ុណ្ណោះក្នុងនោះផងដែរមានដូចជាអាតវិសាលរ៉នរ៉ានីភឿនសុភ័ព្ទនិងឈូនស្រីណងដែលពួកគេទាំង4រូបគឺសុសឹងតែជាបេក្ខជនឆ្នើមដើមមកដល់វគ្គផ្ដាច់ព្រាត់នេះគឺពិតជាមិនធម្មតានោះទេចុងក្រោយភឿនសុភ័ព្ទបានក្លាយទៅជាម្ចាស់ពានដែលទទួលបានទឹកប្រាក់រហូតដល់100លានរៀលនិងថវិកាឧបត្ថម្ភមួយចំនួនទៀតអ្វីដែលពិសេសនោះគឺក្លាយទៅជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មហងមាសថែមទៀតផងដោយឡែកក្រោយពីចប់កម្មវិធីឪពុករបស់ភឿនសុភ័ព្ទក៏បានបង្ហាញអារម្មណ៍រំភើបស្ទើរតែហោះពេលដឹងថាកូនប្រុសរបស់ខ្លួនគឺជាម្ចាស់ជ័យលាភីដោយលោកបាននិយាយថាភឿនសុភ័ព្ទគេចេះច្រៀងតាំងពីអាយុ4ឆ្នាំហើយគេគឺជាកូនទី2នៃគ្រួសារក្នុងចំណោមកូនទាំង4នាក់គឺប្រុសទាំងអស់តែម្ដងសប្ដាហ៍ថ្ងៃសុភ័ព្ទគឺរៀននៅថ្នាក់ទី11នៃវិទ្យាល័យមួយកន្លែងដែលនៅក្នុងក្រុមគ្រួសាររបស់សុភ័ព្ទគឺសុទ្ធសឹងតែជាអ្នកសិល្បៈឪពុករបស់សុភ័ព្ទគាត់គឺជាអ្នកច្រៀងភ្លេងការហើយឪពុករបស់សុភ័ព្ទក៏បានបន្តទៀតថាគាត់សោកស្ដាយខ្លាំងណាស់ដែលតាំងពីវគ្គដំបូងមកគាត់មិនសូវបានមកជួយលើកទឹកចិត្តកូននោះទេដោយជាប់រវល់ការងារទើបតែវគ្គផ្ដាច់ព្រាត់មកគ្រប់គ្រងកូនស្រាប់តែកូនទទួលបានពានរង្វាន់តែម្ដងគាត់រំភើបស្ទើរហោះរកអ្វីនិយាយមិនបានលោកក៏បានបន្តទៀតថាចំពោះថវិកាវិញលោកទុកឲ្យកូនសម្រាប់ការសិក្សាឲ្យគេរៀនឲ្យបានខ្ពស់ចាក្រោយពីចប់កម្មវិធីការពីយប់មិញភ្លាមឪពុករបស់ភឿនសុភ័ព្ទគាត់បានបង្ហាញអារម្មណ៍រំភើបរីករាយរកអ្វីនិយាយមិនបាននៅពេលដែលឃើញកូនប្រុសជាទីស្រឡាញ់របស់ខ្លួនក្លាយទៅជាម្ចាស់ពានរង្វាន់ Cambodian Idol Junior រដូវកាលទី1ដែលទទួលបានថវិកាច្រើនសន្ធឹកសន្ធាប់ជាពិសេសនោះបានក្លាយទៅជាតារាចម្រៀងកងត្រាប្រចាំផលិតកម្មយក្សប្រចាំប្រទេសកម្ពុជានេះផងដែរចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា